សួស្តីអ្នកទាំងអស់គ្នាមកថ្ងៃនេះចង់បង្ហាញពីសកម្មភាពខ្លះៗរបស់អាម៉ាដែលគាត់ឯងនៅខាងក្រោយផ្ទះជាមួយប៉ារបស់គាត់នៅរដូវ summer គេហៅរដូវក្តៅនៅស្រុកនេះហើយហ្នឹងហើយដោយសារមេឃឯហ្នឹងមិនសូវជាក្តៅប្រហែលនេះហើយចឹងប៉ាគាត់ទៅស្រោចដំណាំនៅក្រោយនៅក្រោយផ្ទះអញ្ចឹងគាត់បានឱកាសហ្នឹងគាត់សុំប៉ាគាត់លេងបាញ់ទឹកជាមួយហើយគាត់ចូលចិត្តទៅលេងទឹកណាស់ឥឡូវគាត់ទៅបាញ់ប៉ាគាត់ប៉ាគាត់ខំយកឲ្យបាញ់ហើយគាត់បាញ់ទៅវិញហ្នឹងគាត់រហូតដែរហើយហ្នឹងហើយនឹងសកម្មភាពរបស់គាត់នៅពេលរដូវសាមើរដូវក្តៅយើងក៏ចូលចិត្តទៅខាងក្រោយផ្ទះហើយដើម្បីលេងតិចតួចអញ្ចឹងទៅព្រោះគាត់មានគ្នាលេងគាត់មានតាប៉ាគាត់ឬក៏ខ្ញុំអញ្ចឹងទៅគាត់លេងជាមួយហើយគាត់ឥឡូវគាត់ទៅប្រាប់លេងជាមួយប៉ាគាត់ហើយព្រោះគាត់បាញ់អត់ឈ្នះប៉ាគាត់ឥឡូវគាត់ទៅបានតែទៀតគាត់បាញ់ប៉ាគាត់វិញគាត់បាញ់ហើយសប្បាយអរណាស់ឲ្យទៅបានលេងទឹកហើយហ្នឹងហើយលេងបាញ់គាត់បាញ់មកខ្ញុំឡើយគាត់បាញ់ប៉ាគាត់ក៏បាញ់មកខ្ញុំព្រឹងទាញអីព្រឹងគាត់បាញ់មកខ្ញុំហើយគាត់បាញ់តែគាត់ខ្ញុំទៅជួយទាញគាត់ហើយគាត់បាញ់ទៅដល់ប៉ាគាត់ព្រោះប៉ាគាត់ជាយាមរត់គេចពីគាត់ហើយគាត់បាញ់ទៅប៉ាគាត់ហ្នឹងហើយពួកខ្ញុំដាំផ្លែដំណាំតិចតួចនៅក្រោយផ្ទះអញ្ចឹងទៅក៏ឆ្លៀតលេងមួយកូនខ្លះទៅនៅក្រោយផ្ទះហើយហ្នឹងហើយមានតែប៉ុណ្្នឹងឯងសកម្មភាពរាល់ថ្ងៃរបស់គាត់ពេលគាត់អត់រៀនថ្ងៃគាត់អត់រៀនគាត់លេងនៅខាងក្រៅផ្ទះទៅជាមួយប៉ាគាត់ឬក៏ជាមួយញោមទៅហើយវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមមកដល់ចប់ជួបគ្នានៅលើក្រៅអរគុណ